សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់និយាយអំពីចំណុចមួយដែលមនុស្សភាគច្រើនតែងតែជួបប្រទះដោយមិនដឹងខ្លួនតើអ្នកធ្លាប់ទេនៅពេលដែលអ្នកកំពុងអង្គុយញ៉ាំបាយតែម្នាក់ឯងឬបន្ទាប់ពីការងារដ៏ហត់នឿយអ្នកក៏បើកមើលបណ្ដាញសង្គមហើយឃើញមិត្តភ័ក្តិឬអ្នកដទៃបង្ហាញពីជីវិតដ៏ល្អឥតខ្ចោះរបស់ពួកគេទៅដើរលេងកន្លែងស្អាតការងារជោគជ័យសម្រស់ស្រស់ស្អាតឬរបស់របរប្រើប្រាស់ទំនើបក្នុងមួយវិនាទីនោះអ្នកក៏ចាប់ផ្ដើមសួរខ្លួនឯងថាចុះហេតុអ្វីជីវិតខ្ញុំមិនដូចគេតើខ្ញុំកំពុងតែដើរយឺតជាងគេមែនទេរឿងរ៉ាវនេះកើតឡើងគ្រប់ទីកន្លែងក្នុងសង្គមយើងសប្តាហ៍ថ្ងៃយើងហៅវាថាការប្រៀបធៀបតាមបែប Digital បញ្ហាគឺថាយើងកំពុងយករឿងដែលគេរើសយកមកបង្ហាញ highlight reel ទៅប្រៀបធៀបនឹងរឿងនៅពីក្រោយឆាក behind the scene នៃជីវិតផ្ទាល់ខ្លួនរបស់យើងអ្នកឃើញគេបង្ហោះរូបភាពញញឹមសប្បាយរីករាយប៉ុន្តែអ្នកមិនបានឃើញទេថាមុននឹងបានរូបនោះគេក៏មានថ្ងៃដែលលំបាកមានបញ្ហាក្នុងគ្រួសារឬសម្ពាធការងារដូចអ្នកដែរនេះជាវិធីសាស្ត្រដោះស្រាយដើម្បីឲ្យអ្នកមានសន្តិភាពក្នុងចិត្តឡើងវិញ 1. ការកំណត់ឡើងវិញនៅនិយមន័យនៃភាពជោគជ័យសង្គមតែងតែប្រាប់យើងថាភាពជោគជ័យគឺត្រូវមានលុយច្រើនមានឋានៈខ្ពស់ឬមានរបស់របរប្រណិតប៉ុន្តែសម្រាប់អ្នកតើអ្វីជាភាពជោគជ័យពិតប្រាកដប្រហែលជាការមានសុខភាពល្អការមានពេលញ៉ាំបាយជុំគ្រួសារឬការសម្រេចបានកិច្ចការតូចមួយនៅថ្ងៃនេះនៅពេលអ្នកច្បាស់ពីតម្លៃផ្ទាល់ខ្លួនអ្នកនឹងមិនសូវរវល់នឹងការវាស់វែងខ្លួនឯងតាមស្តង់ដារអ្នកដទៃទេ 2. ក្បួនការសម្អាតទិន្នន័យក្នុងចិត្តបណ្ដាញសង្គមគឺជាឧបករណ៍មួយប្រសិនបើអ្នកតាមដានគណនីណាមួយដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាខ្លួនឯង on ឬមិនគ្រប់គ្រាន់ជាញឹកញាប់សូមកុំស្ទាក់ស្ទើរក្នុងការឈប់តាមដាន unfollow ឬលាក់ការមើលឃើញ mute ពួកគេមួយរយៈការការពារសុខភាពផ្លូវចិត្តមិនមែនជាការច្រណែននោះទេប៉ុន្តែវាជាការជ្រើសរើសបរិយាកាសដែលល្អសម្រាប់ខ្លួនឯង 3. ការត្រឡប់មកកាន់ពិភពលោកពិតនៅពេលដែលអ្នកចាប់ផ្ដើមមានអារម្មណ៍មិនល្អសូមដាក់ទូរស័ព្ទចុះដើរចេញទៅក្រៅរកមើលអ្វីដែលពិតប្រាកដមើលមេឃមើលដើមឈើឬសន្ទនាជាមួយមនុស្សពិតដែលនៅជុំវិញអ្នកភាពស្រស់ស្អាតក្នុងពិភពលោកពិតមិនចាំបាច់មានការចុច like ឬ share នោះទេវាមានតម្លៃដោយខ្លួនឯងពាក្យលើកទឹកចិត្តអ្នកមិនចាំបាច់ត្រូវតែរស់នៅឲ្យដូចរូបភាពនៅលើអេក្រង់ដើម្បីឲ្យជីវិតមានតម្លៃនោះទេអ្នកមិនចាំបាច់ត្រូវតែល្អជាងអ្នកដទៃទើបអ្នកមានសិទ្ធិសប្បាយចិត្តនោះទេជីវិតគឺជារឿងផ្ទាល់ខ្លួនផ្កានីមួយរីកនៅពេលវេលាខុសគ្នាកុំព្យាយាមប្រៀបធៀបខ្លួនឯងទៅនឹងផ្កាដែលកំពុងរីកនៅកន្លែងអ្នកដទៃថ្ងៃនេះខ្ញុំចង់ឲ្យអ្នកសាកល្បងមួយថ្ងៃកុំមើលជីវិតអ្នកដទៃហើយផ្ដោតមកលើការអរគុណអ្វីដែលអ្នកមានក្នុងដៃវិញអ្នកប្រហែលជាឃើញថាតាមពិតទៅជីវិតរបស់អ្នកក៏មានរឿងរ៉ាវអស្ចារ្យដែលអ្នកមិនធ្លាប់កត់សម្គាល់ដែរសូមឲ្យអ្នកមានចិត្តសេរីពីសម្ពាធទាំងនេះអ្នកល្អគ្រប់គ្រាន់ហើយសម្រាប់ថ្ងៃនេះអរគុណដែលបានស្ដាប់និងសូមឲ្យមានថ្ងៃដ៏ស្រស់ស្រាយ